អ្នកអាចសម្រក់ទឹកភ្នែកបានប៉ុន្តែអ្នកមិនអាចអង្គុយខូចចិត្តដោយមិនធ្វើសកម្មភាពអ្វីនោះឡើយនៅពេលដែលអ្នកធ្លាក់ដល់ចំណុចសូន្យទើបអ្នកដឹងថាមនុស្សតែម្នាក់គត់ដែលអាចជួយអ្នកបាននោះគឺខ្លួនអ្នក